សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាជំរាបដឹងផ្សេងៗតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះអត្តបទឆានែលយើងខ្ញុំបាននាំមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីៗតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្តបទព័ត៌មានរបស់យើងពេលនេះមានចំណាចឹងថាពិធីករណីអ្នកនាងស៊ឹមសូលីកានិងគ្រូសា បានមកសួរសុកទុកភរិយាលោកប៉ាន់ចំរងទើបសម្រាល់ដោយភ្ជាប់ជាមួយនឹងសារដែលមានអត្ថន័យថាដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់អ្នកនាងស៊ឹមសូលីកាមកសួរសុកទុកជាមួយនឹងភរិយាលោកប៉ាន់ចំរងដែលទើបតែសម្រាលនេះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទឆានែលយើងខ្ញុំ តែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និងឡាយឲ្យឆានែលយើងខ្ញុំម្នាក់មួយផងប្រិយមិត្តជាច្រើនទទួលជ្រាបនឹងដឹងហើយថាកាលពីថ្ងៃទី4ខែកញ្ញាឆ្នាំ2020នេះខាង Facebook ពេចមួយឈ្មោះថាអរិនដាមន្ទីរពេទ្យព្យាបាលនិងសម្ភពអរិនដាបានរៀប ចាត្រៀមនឹងដំណើរការមួយគឺភរិយាលោកប៉ាន់ចំរងបានសម្រាលកូនស្រីដោយជោគជ័យហើយដោយម្ដាយនិងកូនមានសុខភាពល្អខ្លាំងណាស់ក្នុងនោះដែរ Facebook ដដែលបានបញ្ជាក់ទៀតថាអូនបិលបានចេញមកស្វាគមន៍ប៉ានឹងម៉ាក់ហើយដោយមានការតាមដាននិងយកចិត្តទុកដាក់ជាខ្លាំងពីសំណាក់ក្រុមគ្រូពេទ្យកលៀននុបដ្ឋាយិកាឈ្មោះនៃមន្ទីរពេទ្យ ពហុព្យាបាលនិងសម្ភពអរិនដាបានធ្វើឲ្យភរិយាលោកប៉ាន់ចំរងសម្រាលដោយជោគជ័យនិងឆាប់រហ័សដោយឡែកសូមចូលរួមត្រេកអរបងប្រុសបងស្រីនិងក្រុមគ្រួសារសូមជូនពរបងទទួលបាននូវសុខសុវត្ថិភាពទាំងម្ដាយនិងកូនអរគុណសម្រាប់ការផ្ដល់ទំនុកចិត្តមកលើមន្ទីរពេទ្យព្យាបាលនិងសម្ភពអរិនដាយើងខ្ញុំ យ៉ាងណាមិញដោយបានឃើញកូនស្រីភ្លាមលោកប៉ាន់ចំរងបង្ហោះរូបភាពផ្លែតហើយបង្ហាញអារម្មណ៍ក្នុងចិត្តថាប៉ាម៉ាក់ពិតរំភើបសប្បាយរីករាយណាស់ដូចហោះឡើងលើមេឃអញ្ចឹងដែលកូនស្រីកើតមកមានគ្រប់លក្ខណៈមានមុខចានឹងមានសុខភាពល្អហើយធ្វើឲ្យប៉ាម៉ាក់មិនពិបាកយូរថ្ងៃថ្ងៃសុខទី4ខែកញ្ញាឆ្នាំ2020 អរគុណបងប្អូនពូមីងអ៊ំដែលបានជូនពរអូនបែលកន្លងមកចេះស្ដាយញញឹមនេះបន្តិចនាថ្ងៃទី5ខែកញ្ញាឆ្នាំ2020នេះដែរអ្នកនាងស៊ឹមសូលីកានិងក្រុមគ្រួសារបានទៅសួរសុខទុក្ខភរិយាលោកប៉ាន់ចំរងព្រមទាំងភ្ជាប់សារដល់មានអត្តន័យប៉ុន្មានម៉ាត់ថាគ្រួសាររីករាយមកស្វាគមន៍អូនបែលប៉ែនចំរងហ៊ុនម៉ាណេ សូមចូលរួមអបអរសាទរប្អូនទាំងពីរដែលទទួលបានសមាជិកថ្មីកូនមាសកូនប៉ិចមានលាភមានជ័យនិងសូមជូនពរគ្រួសារប្អូនជួបតែសេចក្តីសុខសុភមង្គលសំណាងល្អជោគជ័យគ្រប់ភារកិច្ចមានទ្រព្យសម្បត្តិមិនខ្វះនេះគឺជារឿងរ៉ាវរបស់អ្នកនាងស៊ឹមសូលីកាក្រោយពីបានទទួលសុខទុក្ខភរិយារបស់លោកប៉ែនចំរងក៏បានបង្ហោះសារយ៉ាងមានអត្តន័យនេះថា ចំណុចនេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្តពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា